បាទសួស្តីប្រិយមិត្តដែលស្រឡាញ់ម៉ូតូទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំចង់ចែករំលែករឿងចង្វាក់ម៉ូតូបាទអញ្ចឹងចង្វាក់ម៉ូតូនេះវាមានរឿងពីរនៅពីក្រោយបាទថ្ងៃនេះខ្ញុំចែករំលែករឿងអឺចំណុចខ្សោយរបស់ CRF រឿងចង្វាក់នេះមួយហើយនឹង tip ដើម្បីដោះស្រាយអឺរឿងចង្វាក់នេះបាទបាទរឿងចង្វាក់នេះបញ្ហាសំខាន់ទី1ដែលយើងជួបគុណវិបត្តិនៅពេលដែលយើងបាញ់ប្រេង spray ខ្លាំងបងប្អូន នេះនេះនេះគម្របច្រវាក់នេះទប់អា spray ដែលវាអឺខ្ទាតនេះអត់ឈ្នះទេបាទនៅពេលដែលយើងបាញ់ភ្លាមភ្លាមហើយយើងជិះភ្លាមពេលជិះលឿនណាគឺវាផ្ទាត់ឡើងតាមនេះផ្ទាត់ឡើងតាមនេះហើយបើសិនជាអ្នកជិះពីក្រោយយើងគាត់ពាក់អាវសបាទគឺប្រឡាក់អាវតិចហ្មងតែបើយើងដាក់ធុងឬក៏មានអីបាំងដាក់អីវ៉ាន់អីអត់អីទេ តែបើជិះលៀតអញ្ចេះហើយយើងជិះលឿនហើយអាប្រេងច្រវាក់ហ្នឹងយើងបាញ់រឿងច្រើនទៀតធានា100%គឺសាចប្រឡាក់ខោអាវខ្ទេចអាហ្នឹងដែលជាចំណុចអឺខ្វះខាតរបស់ CRF ដែលយើងគឺថាចំណុចខ្សោយនេះបងប្អូនមើលតែកន្លែងនេះដឹងមើលផ្លាកលេខហើយប្រេងច្រវាក់ដឹងស្រាប់ហើយតែប្រឡាក់អាវគឺមិនងាយក្នុងការជូតទេជូតអត់ចេញទេឥឡូវយើងដឹងពីគុណវិបត្តិរបស់វាហើយអញ្ចឹងដំណោះស្រាយដែលយើងត្រូវដោះស្រាយរឿងច្រវាក់ហ្នឹងអញ្ចេះអឺបងប្អូនពេលបាញ់ spray បងប្អូនកុំបាញ់នៅពីខាងលើកុំកុំយកអា spray មកប្រជុំបាញ់ពីខាងលើបែបនេះណាហើយកុំបាញ់ច្រើនពេកតែបាញ់ច្រើនពេកវាធ្វើឲ្យ spray ហ្នឹងលើសវាខ្ទាតវាធ្វើឲ្យប្រឡាក់ខោអាវយើងនេះឃើញអាកន្លែងនេះកន្លែងនេះឃើញខ្ទាតប្រេងម៉ាស៊ីនខ្ទាតដល់នេះ ចឹងធ្វើឲ្យអាវអាវយើងមិនថាអាវសអាវអីប្រឡាក់ប្រេងសិនគឺខ្ទេចហ្នឹងវេទនាគក់អញ្ចឹងបងប្អូនទៅបាញ់អាកន្លែងច្រវាក់ហ្នឹងគឺបាញ់ពីខាងក្នុងបាទបាញ់ពីខាងក្នុងឲ្យបាញ់មកល្មមដែលយើងគិតថាវាអាចអឺសើមច្រវាក់ហើយព្យាយាមយើងផ្លូវឆ្ងាយ300គីឡូយើងបាញ់ម្ដងអីទៅហើយបាញ់មកសើមល្មមកុំបាញ់ច្រើនពេក តែបាញ់ច្រើនពេកធ្វើឲ្យច្រវាក់ហ្នឹងលើសផ្ទាត់ទៅលើហ្នឹងគឺប្រឡាក់អស់អញ្ចឹងបើសិនជាច្រវាក់លេងណាដែលមានកម្របក្របមកប៉ុនចិត្តតែប៉ុណ្នេះណាក៏អាចជួយដោះស្រាយបានដែរខ្ញុំឃើញម៉ូតូដូចជាម៉ូតូស៊េរីចាស់ពួក CB ស៊េរីចាស់អាកម្របពួក Inox ខ្ញុំឃើញគេធ្វើក្របដល់តែប៉ុណ្នេះបានប៉ុណ្នេះគឺដោះស្រាយបញ្ហាហ្នឹងបានតែ CS ធ្វើតែប៉ុណ្នេះដល់អញ្ចឹង បញ្ហាគឺធ្វើឲ្យបាញ់ផ្ទាត់ប្រឡាក់អាវហ្នឹងបាទអញ្ចឹងអឺ tip ដែលដោះស្រាយហ្នឹងដូចខ្ញុំលើកឡើងមិញហ្នឹងគឺខ្ញុំមិនបាញ់មកល្មមបានគេបាញ់ពីខាងក្នុងកុំបាញ់ពីខាងក្រៅអញ្ចឹងវាអាចជួយកាត់បន្ថយអាអឺការខ្ទាតប្រេងម៉ាស៊ីនហ្នឹងហើយរឿងបន្ថែមមួយទៀតគឺអឺច្បាក់បងប្អូនអាចលាងវាទៅជិះបានធំ1000គីឡូលាងវាម្ដងទៅ ដើម្បីជំរះអាខ្មៅនេះខ្មៅខ្មៅនេះយើងធ្វើឲ្យច្រវាក់យើងស្អាតអញ្ចឹងបើទោះបីជាវាខ្ទាតមិនក៏វាមិនប្រឡាក់ខ្មៅពេកអញ្ចឹងណាហើយវាមើលទៅថែមសម្រស់ម៉ូតូយើងដែរបាទបាទថ្ងៃនេះមានប៉ុណ្ណឹងបាទអញ្ចឹងអរគុណបងប្អូនជម្រាបលាបាទ។